បណ្ឌិតហ៊ុនសែនដើម្បីស្វែងយល់ការបណ្ដុះបណ្ដាលសាមណសិស្សនិងពង្រឹងទំនាក់ទំនងផ្នែកពុទ្ធសាសនានិងប្រទេសទាំងពីរព្រះមេគុណក្រុងតាខ្មៅនឹងជាប្រជាអធិការវត្តប្រជុំនៅទីក្រពើហាព្រះខុសធំញ៉ាន់សុភ័ក្រមានសង្ឃដីកាឲ្យដឹងថានៅក្នុងពុទ្ធិកវិទ្យាល័យបណ្ឌិតហ៊ុនសែនមានសាមណសិស្សកំពុងសិក្សារៀនសូត្រប្រមាណ300នាក់ព្រះខុសធំញ៉ាន់សុភ័ក្របានបន្ថែមទៀតថាការបណ្ដុះបណ្ដាលប្រសង់ពិតជារួមចំណែកដ៏សំខាន់ក្នុងការលើកកម្ពស់ធនធានមនុស្សនិងសិលធម៌នៅក្នុងសង្គមខ្មែរដោយសារនៅប្រទេសកម្ពុជាវត្តអារាមមានជាង4000វត្តហើយមានប្រសង់រាប់ម៉ឺនអង្គព្រះតេជគុណសម្បូរដែលជាគណៈប្រតិភូមន្ត្រីសង្ឃពីខេត្តបរិរាមនៃព្រះរាជាណាចក្រថៃមានសង្ឃដីកាឲ្យដឹងថាប្រទេសកម្ពុជាមានការរីកចម្រើនគួរឲ្យកត់សម្គាល់ហើយបញ្ហាធនធានមនុស្សក៏ត្រូវបានយកចិត្តទុកដាក់យ៉ាងខ្លាំងសម្បីតែប្រសង់ដែលចេញពីគ្រួសារក្រីក្រក៏មានឱកាសសិក្សារៀនសូត្រដល់កម្រិតជាន់ខ្ពស់ផងដែរសូមជម្រាបថានៅក្នុងព្រះរាជពិធីបុណ្យប្របរមសពព្រះករណាសម្តេចនរោត្តមសីហនុព្រះសង្ឃរាប់ម៉ឺនអង្គនៅទូទាំងប្រទេសបានដើរតួនាទីយ៉ាងសំខាន់ក្នុងការដឹកនាំប្រសង់ពុទ្ធបរិស័ទនិងប្រជាពលរដ្ឋនាំគ្នាប្រពៃពិធីបង្សុកូលសូត្រមន្តនិងកម្មពិធីផ្សេងផ្សេងទៀតតាមបែបព្រះពុទ្ធសាសនាដើម្បីឧទ្ទិសព្រះរាជកុសលថ្វាយព្រះមហាវីរក្សត្រខ្មែរប្រជាប្រដ្ឋនិងព្រះសង្ឃក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបានមកមតិគ្នាធ្វើពិធីសូត្រមន្តនិងបង្សុកូលដើម្បីឧទ្ទិសកុសលថ្វាយព្រះបរមរតនកោដ្ឋអញ្ញាធិការនិងប្រជាជនក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃទី7ខែកុម្ភៈនេះបានរួមគ្នាធ្វើពិធីសូត្រមន្តចម្រើនព្រះបរិត្តនិងរាប់បាត្រប្រគិនចង្ហាន់ដល់ព្រះសង្ឃចំនួន200អង្គពិធីនេះបានធ្វើឡើងស្របពេលដែលព្រះបរមអធិព្រះបរមរតនកោដ្ឋត្រូវបានដង្ហែពីវាលប្រមេរុយកទៅតម្កល់នៅក្នុងព្រះបរមរាជវាំងលោកងៅមែងជ្រួនអភិបាលក្រុងប៉ោយប៉ែតបានដឹងថាការប្រពៃពិធីនេះឡើងដើម្បីឧទ្ទិសមហាកុសលថ្វាយចំពោះដួងព្រះវិញ្ញាណខន្ធព្រះបរមរតនកោដ្ឋព្រះករណាសម្តេចព្រះនរោត្តមសីហនុដែលបានរំលឹកខន្ធទៅកាន់លោកខាងមុខលោកបន្តថាទោះបីជាព្រះអង្គបានឃ្លាតឆ្ងាយពីប្រជាប្រដ្ឋជារៀងរហូតគ្មានថ្ងៃវិលវិញក្តីប៉ុន្តែព្រះរាជកិត្តិនាមនិងស្នាព្រះហស្តរបស់ព្រះអង្គសម្តេចឪសម្តេចតាសម្តេចតាទួតនៅតែគង់វង្សអមតៈជារៀងរហូតក្នុងក្រអៅបេះដូងរបស់ប្រជាពលរដ្ឋខ្មែរកូនចៅចៅទួតទាំងអស់នៅក្រុងប៉ោយប៉ែតក៏ដូចជានៅទូទាំងប្រទេសសូមបួងសួងឲ្យព្រះវិញ្ញាណខន្ធព្រះបរមរតនកោដ្ឋយាងទៅសោយសុខក្នុងព្រះបរមសុគតិភពហើយជួយតាមថែរក្សាព្រះរាជាណាចក្រកម្ពុជាឲ្យមានសន្តិភាពស្ថិរភាពនយោបាយមានការរីកចម្រើនលើគ្រប់វិស័យហើយប្រជាប្រដ្ឋរស់នៅដោយសុខសាន្តនិងមានជីវភាពរស់នៅទូទាសាច់ជ្រូកនិងផ្លែឈើនៅក្នុងខេត្តសៀមរាបបានឡើងថ្លៃជាបណ្ដាបណ្ដាហើយក្នុងឱកាសបុណ្យចូលឆ្នាំចិនចិត្តមកដល់នេះក្នុងឱកាសដែលជនជាតិចិននិងប្រជាប្រដ្ឋកម្ពុជាដែលមានជាប់ខ្សែស្រឡាយចិននិងវៀតណាមត្រៀមប្រពៃពិធីចូលឆ្នាំទៅតាមប្រពៃណីទំនៀមទម្លាប់របស់ពួកគេនោះតម្លៃទំនិញមួយចំនួនដូចជាសាច់ជ្រូកនិងផ្លែឈើដែលកំពុងដាក់លក់នៅផ្សារលើខេត្តសៀមរាបបានចាប់ផ្ដើមឡើងថ្លៃជាបណ្ដាបណ្ដាហើយក្រុមអាជីវករលក់សាច់ជ្រូកនិងផ្លែឈើនៅផ្សារលើខេត្តសៀមរាបបានប្រាប់ទូរទស្សន៍ហង្សមាសថាសាច់ជ្រូកនិងផ្លែឈើនៅក្នុងឱកាសបុណ្យចូលឆ្នាំចិននិងវៀតណាមនេះគឺឡើងថ្លៃតិចតួចប៉ុណ្ណោះគឺ1គីឡូក្រាមឡើង1000រៀលទៅឲ្យចិត្តចូលឆ្នាំចិនឡើងហើយបើអត់បានចូលឆ្នាំចិនទេអត់សូវឡើងបានទេពីមុន8000ឡើងឥឡូវ1000ព្រមហើយក្នុងចូលឆ្នាំចិននេះយើងអតិថិជនគេមានបុណ្យពេលចូលឆ្នាំទៅដល់ឡើងហើយ1គីឡូឡើងថ្លៃ1000ប៉ុណ្ណឹងឯងចាជារៀងរាល់ឆ្នាំជារហូតឲ្យទៅចូលឆ្នាំចិនត្រូវតែឡើង1គីឡូ1000រាល់ថ្ងៃយើងលក់15000អញ្ចឹងដល់ពេលមានបុណ្យទានអញ្ចឹងទៅយើងឡើង1000ហើយបើយើងលក់ម៉ូចអត់មានឡើងថ្លៃទេនៅតម្លៃធម្មតាដដែលអញ្ញាធិការក្រុងសៀមរាបបានអំពាវនាវមិនឲ្យតំណែងសັບសារពើឡើងថ្លៃរាប់ទាំងចំណីអាហារនិងសម្បត្តិរជនផងក៏ប៉ុន្តែសេចក្តីអំពាវនាវនេះហាក់គ្មានប្រសិទ្ធភាពឡើយព្រមជាមួយនេះអញ្ញាធិការនិងសមាជិកក្រុងសៀមរាបបានចាត់វិធានការតឹងរ៉ឹងក្នុងកិច្ចការពារសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពក្នុងឱកាសបុណ្យចូលឆ្នាំចិននិងវៀតណាមរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី10ដល់ថ្ងៃទី12ខែកុម្ភៈឆ្នាំ2013ពិសេសសាលាក្រុងបានហាមប្រាមមិនឲ្យមានការនាំចូលនិងដុតផៅកាំជ្រួចឬបង្កសំឡេងផ្ទុះគ្រប់ប្រភេទឡើយព្រឹត្តិការណ៍ព័ត៌មានជាតិដែលជម្រាបជូននៅនាងខ្ញុំនៅក្នុងថ្ងៃនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិ